រដ្ឋមន្ត្រីក្រសួងកងកម្លាំងប្រដាប់អាវុធបារាំងលោកសាបេស្ទីនលូកូណូបាននិយាយកាលពីថ្ងៃច័ន្ទទី13ខែវិច្ឆិកាថារដ្ឋាភិបាលទីក្រុងប៉ារីសក្រុងបញ្ឈប់ការបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនពីឃ្លាំងរបស់ខ្លួនទៀតហើយជំនួសមកវិញនឹងឲ្យទីក្រុងគៀវទិញអាវុធដោយផ្ទាល់ពីក្រុមហ៊ុនផលិតរបស់ប្រទេសនេះតាមរយៈមូលនិធិគាំទ្រហើយសេចក្តីប៉ូវកម្លាំងគ្រុឌដោយទូយកថាមពលជាមួយគ្រុឌ មន្ត្រីខាងលើបាននិយាយក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ LCI ថាឥឡូវនេះយើងកំពុងចរចាជាមួយសហការីអ៊ុយក្រែនរបស់យើងដើម្បីជំរុញឲ្យពួកគេទិញកំភ្លើងធំថ្មីដោយប្រើប្រាក់ពីមូលនិធិពិសេសដូច្នេះយោធាបារាំងនឹងលែងមានការបញ្ជូនកំភ្លើងចេញពីឃ្លាំងរបស់ខ្លួនទៀតហើយលោកលេកូណូក៏សម្គាល់ថាគិតត្រឹមពេលនេះចំនួនយោធាបារាំងដែលផ្ដល់ឲ្យអ៊ុយក្រែនបានឈានដល់3.2ពាន់លានអឺរ៉ូស្មើនឹង3.4ពាន់លានដុល្លាររួចទ
្រីដដាបន្ថែមថាទីក្រុងប៉ារីសក៏បានសន្យាផ្តល់ប្រាក់បន្ថែមចំនួន200លានយូរ៉ូស្មើនឹង213លានដុល្លារដល់មូលនិធិគាំទ្ររបស់អ៊ុយក្រែនផងដែរដើម្បីធានាឲ្យកងទ័ពទីក្រុងគីវបន្តទទួលបានគ្រឿងសឹករបស់បារាំងគូបញ្ជាក់ថាកញ្ចប់ថវិការបស់ក្រសួងការពារជាតិបារាំងនឹងបង្កើនថែម 3.5 ពាន់លានយូរ៉ូទៀតនៅឆ្នាំក្រោយពោលគឺកើនឡើង 7.5% ដែលឈានដល់ចំនួនសរុប 50.4 ពាន់លានដុល្លារស្របតាមច្បាប់ថ្មីស្តីពីកម្មវិធីយោធាឆ្នាំ2024-2030 ចាប់តាំងពីការផ្ទុះចំនួនអ៊ុយក្រែនមកប្រទេសបារាំងបានផ្ដល់ជំនួយឧបករណ៍យោធាយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅឲ្យទីក្រុងគីវរួមទាំងកាំភ្លើងធំខេសា30គ្រឿងរពាសដែក VAB និងរពាសដែក AMX-10RC ច្រើនគ្រឿងក៏ដូចជាកាំភ្លើងធំ TRF-1 155mm 15គ្រឿងមីស៊ីលបាញ់ពីដីទៅអាកាសមីស្ត្រលប្រហែល100គ្រាប់និងជើងទម្របាញ់រ៉ុកកែតពហុមុខងារ2គ្រឿងផងដែរ។